ាទជំរាបសួរពុកម៉ែបងប្អូនជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងទៀតបាទប្រភេទរថយន្តដឹកទំនិញបាទ Hyundai Porter បាទ Hyundai Porter បាទប្រភេទ Hyundai Porter 1 Town បាទប្រភេទ 1 Town ពណ៌សឆ្នាំ02បាទចែកជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទិញឡានបាទប្រភេទដឹកទំនិញបាទឡាននេះស្អាតណាស់បាទខ្ញុំទើបតែយកមកដល់ថ្មីបាទចឹងពុកម៉ែបងប្អូនដែលនៅទីចិត្តទីឆ្ងាយមានដំណងស្វែងរកនៅប្រភេទរថយន្តដឹកទំនិញបាទប្រភេទ Hyundai បាទ Hyundai Porter បាទប្រភេទ Slab បាទ Slab បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទីចិត្តទីឆ្ងាយដែលមានដំណងបាទស្វែងរកនៅប្រភេទរថយន្ត Hyundai Porter មួយប្រភេទ1 Town បាទដឹកទំនិញអញ្ចឹងទស្សនាវីដេអូនេះទៅបាទខ្ញុំនឹងថតបង្ហាញជូនពុកម៉ែបងប្អូនបាទមួយជុំដើម្បីពុកម៉ែបងប្អូនបានទស្សនាបាទទស្សនាអញ្ចឹងឡាននេះខ្ញុំទើបតែយកមកដល់ទេបាទឡានស្អាតណាស់បាទ02បាទឡាននៅសំណុំឃ្លាំងបាទកង់ថ្មីថ្មីបាទកង់វាថ្មីថ្មីបាទឯកសារមានគ្រប់នេះបាទមានអានាងមានអីបាទមានអានាងមានអីស្អាតបាទកង់ថ្មីថ្មីពុកម៉ែបងប្អូនបាទកង់ថ្មីថ្មីបាទនេះកង់ថ្មីថ្មីទាំងអស់បាទបាទកង់ថ្មីថ្មីឡានស្អាតបាទសំណុំឃ្លាំងបាទបាទនេះត្រង់វាស្អាតបាទពីបាទពីស៊ីនពីឃ្លាំងបាទពីស៊ីនបាទបាទគឺស្អាតណាស់ឡាននេះបាទពុកម៉ែបងប្អូនទើបតែយើងមកដល់ទេបាទផ្លាក់លេខវាភ្នំពេញ 2AB បាទបាទឡានស្អាតបាទកង់ថ្មីថ្មី4គ្រាប់បាទ6គ្រាប់ទាំងមុខទាំងបាទទាំងមុខទាំងអីបាទ6គ្រាប់ទាំងអស់បាទបាទឡានស្អាតម៉ែបងប្អូនបាទ02ទី Hyundai Porter ប្រភេទឡានដឹកបាទទំនិញបាទបាទនេះឯកសារវាបាទមានគ្រប់ទាំងអស់បាទឈៀកពុនផ្លូវបាទនេះពុនផ្លូវ2020ឈៀកបាទ2021ជួយមញ្ញាចឹងបាទឡាននេះស្អាតណាស់ពុកម៉ែបងប្អូនបាទផ្លាកលេខភ្នំពេញ 2AB បាទខ្សែកូត91បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅទីចិត្តទីឆ្ងាយដែលកំពុងស្វែងរកពុកទិញនៅប្រភេទរថយន្តបាទដឹកទំនិញប្រភេទ Hyundai Porter បាទ Hyundai Porter 1 Town បាទអញ្ចឹងធ្វើការទំនាក់ទំនងមកបើមានការចាប់អារម្មណ៍បាទលេខទូរស័ព្ទខ្ញុំនៅខាងក្រោមនឹងបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូនឹងតម្លៃថ្លៃណយក៏ដាក់ខាងក្រោមវីដេអូនឹងដែរបាទអញ្ចឹងបាទម៉ែបងប្អូនចាប់អារម្មណ៍ទំនាក់ទំនងមកបាទគឺយើងតម្លៃថ្លៃណយគឺយើងអាចចរចាគ្នាបានបាទអាចចរចាគ្នាបានគឺសំខាន់បងប្អូនពេញចិត្តឡានសិនបាទពេញចិត្តឡានសិនមើលឡានជាក់ស្ដែងសិនហើយតម្លៃថ្លៃណយយើងអាចនិយាយគ្នាបានបាទខ្ញុំអាចបញ្ចុះជូនបានទៀតបាទនេះយើងមើលបាទគ្នាបាទណែបាទវាស្អាតបាទស័ក្តិស៊ីស្អីបាទបាទស្អាតបាទបាទស្អាតស័ក្តិស៊ីស្អាតបាទស័ក្តិស៊ីបាទអបលេងអីស្អាតចាស់បាទបាទមើលទៅបាទបាទវាអីស័ក្តិស៊ីស្អាតណាស់បាទកង់ថ្មី6គ្រាប់បាទកង់ថ្មីថ្មីម៉ែបងប្អូនបាទកង់ថ្មីថ្មីម្ដងបាទបាទកង់ស្គូ2គ្រាប់នៃកង់ស្គូវាបាទបាទបាទឲ្យស្អាតកង់បាទស័ក្តិស៊ីស្អាតបាទស័ក្តិស៊ីអត់មានពុកអត់មានច្រាស់អីទេឡាននេះបាទកង់ថ្មីថ្មីទាំងអស់បាទតង់វាបាទថ្មីថ្មីបាទស័ក្តិស៊ីស្អាតបាទម៉ាស៊ីនប្រអប់លេខអីបាទស្អាតអត់មានលេខប្រេងអត់មានអីទេអត់មានអីទេបាទអត់មានច្រាលលេខច្រាលអីទេគឺលេខស្អាតបាទប្រអប់លេខអីគឺងាយស្រួលដាក់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងស្វែងរកប្រភេទរថយន្ត1 Town បាទចាប់អារម្មណ៍អីទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំនៅខាងក្រោមហ្នឹងបាទនៅខាងក្នុងវាបាទបាទឡានស្អាតបាទប
ាទឡានស្អាតបាទដាប់ឡូវិញបាទស្រោមពុកស្រោមអីហើយបាទតបូលអីនៅស៊ីនបាទបាទតបូលនៅស៊ីនបាទកម្មញ័យស៊ីនស្អាតបាទអត់មានជុកអត់មានអីទេបាទគឺកម្មញ័យស៊ីនស្អាតបាទលើបាទឡាននេះគឺស្អាតណាស់ពុកម៉ែបងប្អូនបាទគឺឡាននៅសំណុំទាំងអស់បាទនៅសំណុំឃ្លាំងឡានស្អាតបាទរុះរាន់ឡានពុកម៉ែបងប្អូនបាទតែមានម្ដងស្វែងរកនៅប្រភេទរថយន្តជា Hyundai Porter មួយភេទមួយតោនបាទភេទមួយតោនភេទឡានដឹកទំនិញបាទបាទកង់វាថ្មីថ្មីទាំង6គ្រាប់បាទឡានស្អាតណាស់ពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលទើបចូលទស្សនានៅ Channel ខ្ញុំបាទបាទសូមជួយចុចលើពាក្យ Subscribe ហើយនិងលើរូបសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីស្ដីអំពីការលក់ឡានបាទមុខបានមុនគេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលត្រូវការនៅប្រភេទរថយន្ត Hyundai Porter ប្រភេទ1តោនបាទស្លាបបាទប្រភេទ1តោនស្លាបបាទអាចធ្វើការទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំនឹងនៅខាងក្រោមវីដេអូនឹងបាទហើយតម្លៃអីក៏ខ្ញុំដាក់ខាងក្រោមវីដេអូនឹងហើយតម្លៃគឺយើងអាចចរចាគ្នាបានបាទសំខាន់មកមើលឡានសិនតើតើពេញចិត្តអត់បាទបើពេញចិត្តចាំយើងតថ្លៃគ្នាយកហើយយើងអាចសាកតេសអីបាទតេសជើងក្រោមវាតេសម៉ាស៊ីនចេះប្រអប់លេខអីបាទអញ្ចឹងសំខាន់គឺបងប្អូនមកមើលជាក់ស្ដែងតែផ្ទាល់ម្ដងបាទរឿងតម្លៃថ្លៃថ្នូរអីយើងអាចចរចាគ្នាបានបាទចរចាគ្នាបានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលត្រូវការនៅប្រភេទរថយន្តដឹកទំនិញបាទយកទៅធ្វើអាជីវកម្មផ្សេងផ្សេងដូចជាបាទដឹកអំពៅបាទដឹកដូងបាទដឹកស្រូវដឹកអីវ៉ាន់ជួលផ្ទះអីវ៉ាន់អីលាក់នឹងលាក់បាទសម្រាប់បាទស្រេចទៅលើអាជីវកម្មរបស់បងប្អូនយកទៅធ្វើទេបាទឡាននេះដឹកទំនិញគ្រប់បែបយ៉ាងបាទគឺដឹកបានគ្រប់បែបយ៉ាងបាទអញ្ចឹងអីបាទពីសិនបាទនៅជាងពីសិនបាទបាទស្អាតបាទនេះជាងវាពីសិនបាទស្អាតបាទអានាងអីមានហើយបាទយកទៅគឺដឹកតែម្ដងគឺប្រើតែម្ដងបាទចាំពិបាកធ្វើអីទេឯកសារគ្រប់បាទម៉ាស៊ីនប្រអប់លេខអីបាទម៉ាស៊ីនស្អាតប្រអប់លេខនៅស្ទុះខ្លាំងបាទកង់ថ្មីថ្មីបាទកង់ថ្មីថ្មី6គ្រាប់បាទអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងងាយស្រួលហ្មងបាទអត់មានចាំបាច់ពិបាកធ្វើអីទៀតទេបាទគឺស្អាតតែម្ដងបាទនេះយើងមើលបាតមុខវាបាតអីបាទបាទបាទបាតវាគឺខ្ចីញាញ់តែម្ដងបាទនេះបាទបាទបាទបាតវាគឺខ្ចីញាញ់តែម្ដងពុកម៉ែបងប្អូនបាទបាទបាតវាគឺស្អាតណាស់ពុកម៉ែបងប្អូនបាទបាតនៅសំណុំវាបាទនៅសំណុំឃ្លាំងទាំងអស់បាទបាទបាទគឺខ្ចីញាញ់តែម្ដងពុកម៉ែបងប្អូនយកទៅគឺប្រើអត់មានទាស់ខុសបំណងទេបាទគឺស្អាតណាស់បាទវាបាទបាទវាស្អាតឡាននេះបាទបាទគឺស្អាតណាស់បាទនេះឡានបាទណាបាទបាទនេះគឺស្អាតមែនតើពុកម៉ែបងប្អូនបាទនៅចៃញាញ់តែម្ដងបាទបាទនេះស្អាតបាទបាទសិនតិចមិនសិនអីមានពុកម៉ែបងប្អូនបាទសិនតិចមិនសិនអីបាទជើងក្រោមគឺហាប់ណែនប្រអប់លេខបាទស្ទុះខ្លាំងម៉ាស៊ីនស្អាតអត់ហុយអត់ហើយទេបាទគឺស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនមិនមានចំណាប់អារម្មណ៍អីតំណាក់តំណងមកតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំនៅខាងក្រោមវីដេអូហ្នឹងបាទហើយតម្លៃផ្សាយថ្មីគឺយើងអាចនិយាយគ្នាបានបាទសំខាន់មកមើលឡានជាក់ស្ដែងបាទឡានស្អាតណាស់បាទពុកម៉ែបងប្អូនណាបាទវាគឺនៅសំណុំទាំងអស់បាទបាទបាទនេះគឺស្អាតណាស់ពុកម៉ែបងប្អូនបាទបាទនៅសំណុំមើលបាទនៅសំណុំខ្លាំងទាំងអស់បាទប
បាទបាត់ខ្ចីញញតែម្ដងពុកម៉ែបងប្អូនវាទៅគឺប្រើអត់មានទោះខុសបំណងទេបាទគឺស្អាតណាស់បាទវាបាទបាទវាស្អាតឡាននេះបាទបាទគឺស្អាតណាស់បាទនេះឡានបាទណាបាទបាទនេះគឺស្អាតមែនតើពុកម៉ែបងប្អូនបាទនៅចៃញញតែម្ដងបាទបាទវាស្អាតបាទបាទសិនតិចអំសិនអីមានពុកម៉ែបងប្អូនបាទសិនតិចអំសិនអីបាទជើងក្រមគឺហាប់ណែនប្រអប់លេខបាទស្ទុះខ្លាំងម៉ាស៊ីនស្អាតអត់ហុយអត់ហើយទេបាទគឺស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អីតំណាក់តំណងមកតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំនៅខាងក្រោមវីដេអូហ្នឹងបាទហើយតម្លៃថ្លៃថ្នូរគឺយើងអាចនិយាយគ្នាបានបាទសំខាន់មកមើលឡានជាក់ស្ដែងបាទឡានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលទើបតែចូលទស្សនានៅ Channel នេះខ្ញុំបាទសូមជួយចុចលើសັບពាក្យ Subscribe ហើយនិងលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីស្ដីអំពីការលក់ឡានបន្តទៀតបាទចឹងឡាននេះគឺស្អាតណាស់ពុកម៉ែបងប្អូនបាទគឺស្អាតតែម្ដងគឺយកទៅប្រើអត់មានខុសទេបាទគឺស្អាតតែម្ដងបាទឡានអានាងមានហើយបាទទ្រង់ស្អាតបាទទ្រង់ស្អាតពីស៊ីនបាទបាទស្អាតបាទកង់ថ្មី6គ្រាប់បាទកង់ថ្មីថ្មី6គ្រាប់បាទឯកសារគ្រប់បាទម៉ាស៊ីនត្រជាក់អីមានបាទជើងក្រោមហាប់ណែនបាទជតិះឡើងហើយហើយជតិះក្រោយកង់បាទជតិះក្រោយឡើងរួចបាទនេះជតិះក្រោយវា6សន្លឹកហើយបាទ2 4 6បាទ6សន្លឹកកង់ស្គូ2គ្រាប់បាទបាទស្អាតបែបបាទនេះពីស៊ីនពីឃ្លាំងពីអីបាទពុកម៉ែបងប្អូនបាទយកទៅគឺប្រើអត់ទាន់មានអត់ខុសចិត្តទេពុកម៉ែបងប្អូនបាទអានាងអីគឺមានកំភ្លែតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទរស់រាន់ឡើងបាទរស់រាន់ឡើងបាទធ្វើការតំណាក់តំណងមកលេខទូរស័ព្ទរបស់ខ្ញុំគឺខ្ញុំដាក់ក្រោមចំណងជើងវីដេអូហ្នឹងឲ្យពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលទើបចូលទស្សនានៅវីដេអូនេះបាទសូមជួយចុចលើពាក្យ Subscribe ហើយនិងលើរូបសញ្ញាកណ្ដឹងផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗស្ដីអំពីការលក់ឡានបន្តទៀតបាទបាទជាចុងក្រោយនេះក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ Channel របស់ខ្ញុំបាទបាទហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនបាទរកស៊ីទទួលទានមានបានបាទគ្រប់គ្រប់គ្នាបាទអរសូមអរគុណសូមជម្រាបលាបាទ